សួស្តីអ្នកនរគ្នានាងខ្ញុំឈ្មោះលឹមគឹមជូមកពីវិទ្យាល័យហ៊ុនសែនពីមរនសប្តាហ៍ថ្ងៃនាងខ្ញុំរស់នៅទីក្រុងភ្នំពេញហើយមូលហេតុដែលនាងខ្ញុំដាក់ពាក្យប្រឡងអាហារូបករណ៍នៅ LSi Business School នេះគឺដោយសារតែមានមូលហេតុចម្បងពីរនោះគឺទី1គឺដោយសារតែនាងខ្ញុំចង់កាត់បន្ថយប្រាក់ចំណាយរបស់គ្រួសាររបស់នាងខ្ញុំដោយសារតែការរស់នៅនិងរៀនសូត្រនៅទីក្រុងភ្នំពេញនេះគឺវាបានចំណាយប្រាក់ជាច្រើនមកលើនាងខ្ញុំដូច្នេះខ្ញុំគិតថាបើសិនជាខ្ញុំអាចប្រឡងឬក៏70ទៅ100%វាអាចកាត់បន្ថយប្រាក់ចំណាយរបស់ពួកគាត់ខ្លះផងដែរឯមូលហេតុចម្បងទី2នោះគឺដោយសារតែ LSi Business School គឺមានកម្មវិធីសិក្សាបែបអន្តរជាតិផ្ដោតសំខាន់ទៅលើមុខជំនួញអាជីវកម្មបន្ទាប់ពីខ្ញុំបានអាហារូបករណ៍ 100% រួចហើយគឺខ្ញុំមានអារម្មណ៍ថាសប្បាយនិងរំភើបខ្លាំងមែនទែនហើយក៏កាន់តែនឹកស្មានមិនដល់ថានាងខ្ញុំអាចធ្វើបានរហូតដល់ 100% ចំពោះតិចនិចខ្លះៗសម្រាប់អ្នកទាំងអស់គ្នាខ្ញុំយល់ថាអ្នកទាំងអស់គ្នាគួរតែស្វែងយល់បន្ថែមពី General Knowledge about business and English placement ដោយសារតែការប្រឡងវាមិនមែនធ្វើឲ្យអ្នកទាំងអស់គ្នាពិបាកពេកឬក៏ស្រួលពេកវាអាចធ្វើឲ្យអ្នកទាំងអស់គ្នាជាប់បានប្រហែលជា70ទៅ 100%សម្រាប់ប្រមាណខែដែលខ្ញុំបានសិក្សានៅទីនេះខ្ញុំយល់ថាសាលា LSi Business School គឺពិតជាប្រសើរខ្លាំងមែនទែនសម្រាប់និស្សិតដែលចង់សិក្សាអំពី Business ដោយសារតែសាលានេះគឺផ្ដោតសំខាន់ទៅលើភាសាអង់គ្លេសនិងតម្រូវឲ្យនិស្សិតទាំងអស់ប្រើប្រាស់ភាសាអង់គ្លេសសុទ្ធនិងមានសាស្ត្រាចារ្យជាជនជាតិបរទេសបង្រៀនបែប Credit អន្តរជាតិនៅទីនេះផ្ទាល់